នៅទីបំផុតពេលវេលាដែលត្រូវសងទឹកក៏មកដល់ដូនជីកុំមករវល់រឿងនេះអីបនមិនអាចនាងបាបបានទេរឿងនេះច្បាស់ជាមិនចប់នោះទេសូមជួយធ្វើឲ្យភ្ជុំតោស័ករបស់នាងកេសរបានស្ងប់ស្ងាត់ផងចឹងបននារីគឺមានស្រីស្អាតមករកបនដល់បន្ទប់នេះនេះបននារីមកនៅទីនេះទេមែនទេកេសរហឺបើវាកាចបែបនេះខ្ញុំត្រូវចាប់វាយកទុកព្រោះជាបរិវាររបស់ខ្ញុំបើសិនអាចត្រឡំចង់រួមជួបជុំនឹងមើលថា